នៅចេះខ្ញុំឲ្យច្បាប់3ថ្ងៃដែរគាត់សួរចេះដាក់ច្បាប់ចេះចិនអត់ខ្ញុំថាចេះគាត់ថានិយាយទីមើលបងឯងនេះគាត់ឲ្យឈប់ដោយ ចង់ដល់ ហើយអានោះបាយបាយទៅនោះបាយបាយកាមេរ៉ាខាងនោះបាយមិនសិតឈ្មោះអីបង ខ្ញុំឈ្មោះវិសិន អាស្ទីលហ្នឹងណាអញត្រាប់អញវាយពីរបីនាក់ហើយ ស្នាមញញឹមអូនធ្លាប់ញញឹមមកបងគាត់គឺជាអតិថិជនរបស់យើងមួយដ៏ស្មោះស្ម័គ្របំផុតគាត់ក៏ជា idol របស់ខ្ញុំខ្ញុំក៏ជា idol គាត់ដែរក៏គាត់អត់ដែលស្គាល់ខ្ញុំខ្ញុំស្គាល់គាត់ ថាភ្លាមមួយខ្ញុំមួយខ្លាច អូចប់អត់ហើយ បាយដាក់ឈ្មោះចិនបាយដាក់ឈ្មោះអី ខ្ញុំដាក់អីគេមកខ្ញុំអត់សូវចេះចិនទេមកអេឥឡូវឲ្យបងឲ្យជួយជំរុះមើលឲ្យជួយដាក់អីសម សៀវសៀវជីងសៀវសៀវម៉ៃសៀវឡុងនីហ្មងស្អាត អេហ្នឹងអែមពេកទូចគាត់ អឺសួរបងបាទមានសួរបងឈ្មោះអីដែរបង ឈ្មោះសាមឌីបង បាយចុញរៃណៃរៃលើកទី1ទៅអត់ ត្រូវត្រូវបងលើកទី1បណ្ដោយ ថ្ងៃចូលឆ្នាំចិនមុខហ្នឹងបាយអ្នកឲ្យអាំងប៉ាវគេអូខេអ្នកឲ្យអាំងប៉ាវហ្នឹង គេឲ្យខ្ញុំបងខ្ញុំអ្នកទទួល បាយនៅទទួលហ៎បងឯងទទួលបានបាយយកធ្វើអីមុនគេ លេងម៉ូតូ មិនលេខបៀអញ្ចឹងអញ្ចឹងយើងលេងម៉ូតូវិញអញ្ចឹងអត់មានចេញ trip ទៅណាបង តន់ដឹងបងតន់ដឹង have no plan yet. យ៉ាយ៉ាបង Oh my god អង់គ្លេស Oh my god. មានតែប៉ុណ្ណា ប៉ុណ្ណេះ បាទមានប៉ុណ្ណាសួរបងឯងមានប៉ុណ្ណា OK អរគុណបង OK អរគុណបង bye bye បងបងមានសួរបងបងសុំរំខានបងតិចទេបងបាយជួយណៃរៃលើកទីម៉ានហើយ អឺដូចជាលយាយមកហើយជាបន្តិចជាង4ដងអីទេបង ដូចមិនមែន4 5ដងដូចលើសហ្នឹងទៀតទេបងបងខ្ញុំសុំសួរតិចណាចូលឆ្នាំចិនហ្នឹងបាយអ្នកទទួលអាំងប៉ាវក៏អ្នកឲ្យអាំងប៉ាវគេ ទាំងពីរ ទាំងពីរហ្មង ទាំងពីរ ដូចខ្ញុំដែរអញ្ចឹងតែមិនមែនដូចខ្ញុំទេខុសត្រង់ថាខ្ញុំទទួលសតបានខ្ញុំអត់បញ្ចេញខ្ញុំទទួលសតឧទាហរណ៍បើអាំងប៉ាវបាយបាន100,000បាយយកធ្វើគេ ផឹកកាហ្វេ បាទលេងបៀ គេលេង ចូលឆ្នាំចិនហ្នឹងបាយមានកម្រងទៅណា ហើយជាសៀមរាប 3ថ្ងៃ តែ3ថ្ងៃ ខ្ញុំមកតន់ដឹងទៅណាដែរព្រោះ manager ខ្ញុំឲ្យច្បាប់3ថ្ងៃដែរគាត់សួរចេះដាក់ច្បាប់ចេះចិនអត់ខ្ញុំថាចេះគាត់ថានិយាយទីមើលមកឯងនេះគាត់ឲ្យឈប់ដោយ ចង់ដល់ អរគុណច្រើនបងជូនពរបងចាំថ្មីសុខភាពល្អបងមិនខានបងតិចទេបងបងជួញណៃរ៉ាយើងលើកទីម៉ានបងលើកទី1 លើកទី1 គូច្រឡំឆ្លោតបាទយកបងខ្ញុំសុំសួរមួយនេះរំខានទៀតណាអាឱកាសចូលឆ្នាំចិនមុខខាងមុខហ្នឹងបែងគឺជាអ្នកទទួលអាំងប៉ាវគេឬមួយអ្នកឲ្យអាំងប៉ាវគេ ជាអ្នកទទួលអេជាអ្នកឲ្យអាំងប៉ាវគេ ព្រោះដោយសារបងមានគ្រួសារហើយមែនអត់គាត់អ្នកទទួលអាសំទោសគាត់អ្នកឲ្យតែខ្ញុំបើខ្ញុំទទួលសពដោយជិះតែខ្ញុំ10000ក្តី20000ក្តីតាមសធាបាទចូលអត់មានកំហិតទេតែបើចូលរៀងតិចរៀងចង់ខឹងដែរអញ្ចឹងណាបាទហ៎ អញចា បងចូលឆ្នាំចិនខាងមុខហ្នឹងបែងមានកម្រងណាទិទៅណា បើសិនជាថ្ងៃសៅរ៍អាទិត្យទៅផ្ទះម៉ាក់ក្មេក អញ្ចឹងបងទៅហូបអីជុំគាត់អញ្ចឹងទៅជុំគ្រួសារទៅបើចូលឧទាហរណ៍បើសិនបាយបានអាំងប៉ាវ100,000រៀលបាយយកធ្វើគេ យកចែកកូនម្នាក់25000 អស់50000ចុះ50000ទៀត ហេម្នាក់25000ហ្នឹងគឺកូន4 អូកូនបាយ4នាក់ បាទ មុខដូចគ្នាបង ស្លៀងស្លៀងគ្នា ចឹងអរគុណច្រើនបងជូនពរបងសុខភាពល្អសំណាងល្អបងចាំថ្មីអរគុណបងបងឯងនេះបងមានសួរបងជួយណៃរៃលើកទីម៉ានបង លើកទី2បង ចូលលើកទី1កាលពេលមុនថ្ងៃណាបង អូលើកទី1វ៉ាន់រ៉ៃ អូ OK ហាត់ដីហ៎បង បងខ្ញុំសុំសួរតិចថ្ងៃចូលឆ្នាំចិនមុខហ្នឹងបើអ្នកឲ្យអាំងប៉ាវគេក៏គេអ្នកឲ្យអាំងប៉ាវឯង អឺតែប៉ុន្តែត្រូវឲ្យគេតែដល់ពេលជាក់ស្ដែងចង់បានដែរ ដូចខ្ញុំដែរយ៉ាងខ្ញុំអត់គេឲ្យយកឲ្យគេឲ្យចូលបើបានអាំងប៉ាវបើយកធ្វើគេ បាននឹងបើអេយើងមើលតាមតិចច្រើនបើបានតិចយើងមុំមុំទៅបើបានច្រើនយើងតាមហ្នឹង ធ្វើគេបងមុំមុំចូលចូលឆ្នាំចិនហ្នឹងបើមានកម្រងទ្រីបទៅណា ចូលឆ្នាំចិនអត់ទេទៅធ្វើការធម្មតាយើងអត់មាន public holiday អនាគតអុកញ៉ាក្បែរក្បែរដៃបាទអនាគតអត់ឆ្ងាយទេអញ្ចឹងអរគុណច្រើនបងជូនពរបងចាំថ្មីសុខភាពល្អបងអរគុណច្រើនខ្ញុំខ្ញុំអត់ជាស្រ័យណាបងហុងស៊ុយចូលឆ្នាំចិនឆ្នាំហ្នឹងពណ៌បៃតង ពណ៌បៃតងបើនោះបៃតង អូបងខ្ញុំសុំសួរបងឯងតិចតើតមួយចូលឆ្នាំចិនខាងមុខហ្នឹងណាបើឯងអ្នកទទួលអាំងប៉ាវគេក៏អ្នកឲ្យអាំងប៉ាវគេ មានតែទទួល ចាប់ទទួលពីថ្ងៃណាដែរ ឥឡូវក៏បានដែរ ខ្ញុំចឹងដែរខ្ញុំទទួលសុទ្ធចាប់ពីថ្ងៃហ្នឹងទៅហ្មងឧទាហរណ៍ថាបើមួយថ្ងៃបានអាំងប៉ាវ100,000រៀលបើខ្ញុំធ្វើគេ ហើយជាសន្សំនេះដូរ ចូលឆ្នាំហ្នឹងបើមានកម្រងទៅណាបង អត់ជាប់ធ្វើការ អនាគតអុកញ៉ាទី2នៅក្បែរដៃអឺសម្រាប់ខ្ញុំផ្ញើវីដេអូទៅ manager ខ្ញុំផងខ្ញុំប្រាប់គាត់ថាវ៉ឯងនេះគាត់ឲ្យខ្ញុំជប់បាន3ថ្ងៃបាទសូមអរគុណបងមានសួរបងចេញសម្ភារអាដាមតិចណាអាដាមបាយបាយទៅនោះបាយបាយកាមេរ៉ាខាងនោះបាយមិនសិតឈ្មោះអីបង ខ្ញុំឈ្មោះវិសិន អាស្ទីលហ្នឹងណា អញត្រាប់អញវាយពីរបីនាក់ហើយ បងខ្ញុំរំខានបាយតិចចូលឆ្នាំចិនខាងមុខហ្នឹងបែងមានកម្រងថាជាអ្នកទទួលអាំងប៉ាវឬមួយក៏អ្នកឲ្យអាំងប៉ាវគេ ប្រហែលជាអ្នកទទួលច្រើនជាងអ្នកឲ្យ ក៏ប្រហែលហ្នឹងតែបើខ្ញុំខ្ញុំច្បាស់ហ្មងខ្ញុំទទួលសុទ្ធដល់ ខ្ញុំប្រហែលជាបានទទួលច្រើនជាងឲ្យព្រោះឲ្យអត់មានលុយឲ្យគេហងច្រឡំនិយាយថា ឧទាហរណ៍ថាបើបាន100,000បើយកធ្វើគេ 100,000ណាខ្ញុំទិញតូថ្មីមួយទៀត ទេ100,000 100,000រៀលយើងអាំងប៉ាវ100,000រៀល 100,000រៀលនេះអាបាទ100,000ដុល្លារមិញ អូយបែងទៅឃើញតែគេឲ្យអាំងប៉ាវបែង100,000ដុល្លារ បើសិនជាបាន100,000ខ្ញុំយកវិនិយោគតទៀត អញ្ចឹង50,000ជួនចាយហូប3ទៅហើយ50,000ទៀតវិនិយោគមកខ្ញុំ ណាចឹងក៏បានដែរ គេបងអរគុណច្រើនបងរំខានបងទេបងគាត់ឈ្មោះពិសិដ្ឋសូមរំខានបាយតិចមកបងបងមកចិត្តតិចមើលចូលឆ្នាំចិនហ្នឹងបែងអ្នកទទួលអាំងប៉ាវគេក៏អ្នកឲ្យអាំងប៉ាវគេ អត់បានឲ្យហើយក៏អត់មានអីទទួល ខ្មែរសុទ្ធហ្មងយើងឥឡូវឧទាហរណ៍បើបងឯងបានអាំងប៉ាវ100,000មកយកធ្វើគេ 100,000ជូនប៉ុនដើរលេង ទៅណាចុះទៅណាទៅណា ចង់ទៅណា ណាក៏បានអញ្ចឹងអត់អីទេបងអរគុណច្រើនជូនពរបងសុខភាពល្អណាស់ល្អបងខានមកទីបងអរគុណច្រើនស្នាមញញឹមអូនធ្លាប់ញញឹមមកបងគាត់គឺជាអតិថិជនរបស់យើងមួយដ៏ស្មោះស្ម័គ្របំផុតគាត់ក៏ជា idol របស់ខ្ញុំខ្ញុំក៏ជា idol គាត់ដែរក៏គាត់អត់ដែរស្គាល់ខ្ញុំខ្ញុំស្គាល់គាត់ ថាព្រាមួយខ្ញុំ មួយខ្លាច គេបងខ្ញុំសុំសួរមកតិចចូលឆ្នាំចិនហ្នឹងបែងមានកម្រងថាខ្លួនឯងហ្នឹងគឺជាអ្នកឲ្យអាំងប៉ាវគេឬមួយក៏គេឲ្យអាំងប៉ាវថ្ងៃ ចង់ស្ដាប់អូនឯងនិយាយចិន 我们不一样 មកឲ្យនិយាយមិនឲ្យជ្រៀងមក វ៉ៃនេះ ផងពីច្រើនទទួលពីគេ ខ្ញុំទទួលដែរហ្នឹងបងអើយឧទាហរណ៍បើបងឯងបានអាំងប៉ាវ100,000រៀលបើយកធ្វើគេ ចាក់សាំងម៉ូតូជួយដើរលេង ពេលពេលថ្ងៃបុណ្យចូលឆ្នាំចិនហ្នឹងហ្មង ហើយចាំកាលទៀតតូថ្មីហ៎មែនតូថ្មីតូថ្មី Classic 650ណែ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 ចុះបាយមានកម្រងចង់ទៅណាចុះ បងចង់ជិះយន្តហោះដើរលេងណៃមើលមុខយន្តហោះឃើញតំណងនង អឺចាំខ្ញុំទៅខ្ចីគេឲ្យមួយថ្ងៃជិះមួយដើរលេងស្អែកអូខេបងអរគុណច្រើនបងបាទអរគុណច្រើនបងឯងនេះស្រីបងបងបងឈ្មោះដែរបង ខ្ញុំឈ្មោះភេងហ្មង ខ្ញុំសុំសួរបងឯងតិចតាក់តងមួយចូលឆ្នាំចិនខាងមុខហ្នឹងណាបងឯងជាអ្នកឲ្យអាំងប៉ាវគេឬក៏ជាអ្នកទទួលអាំងប៉ាវ ទាំងពីរបង ខុសខ្ញុំបើខ្ញុំទទួលសតខ្ញុំអត់ខ្ញុំសុំមិនទទួលការចែករំលែកព្រោះខ្ញុំអត់មានលុយស៊ីបាយមួយទៀតបងឧទាហរណ៍ថាបើបងឯងបានអាំងប៉ាវ100,000រៀលបើយកធ្វើគេមុនគេ 100,000រៀលប្រហែលជាទិញរបស់តិចតួចទុកថែទាំម៉ូតូឬក៏ញ៉ាំអីតិចតួចចឹង ចុះបើបាយមានកម្រោង trip ទៅណាអត់ មាន trip ដែរតែប្រហែលអត់តន់ជិះម៉ូតូទៅទេប្រហែលជាលើកក្រោយទៀតបើយើងជិះទៅចឹងណា ឧទាហរណ៍បាយចេះលេងបៀត ចេះចេះចេះ ចុះឧទាហរណ៍ថាបើបងឯងបានអាំងប៉ាវ100,000រៀលហ្នឹងឥឡូវ50,000បាយចាក់សាំង50,000ទៀតបាយហ៊ានវិនិយោគមកខ្ញុំអត់ អូចោលហើយខ្ញុំអត់ខ្ញុំចេះលេងតែថាអត់ដែរមានប្រវត្តិលេងឈ្នះគេ ចឹងចឹងមិនខ្ញុំព្រោះបាយវិនិយោគបាយមានដើមទុនខ្ញុំមានចំណេះដឹងយើងអាចខំប្រនេះបានដែរ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាង អរគុណច្រើនបងខ្ញុំសង្ឃឹមថាយើងនឹងជួបគ្នាឱកាសក្រោយអរគុណច្រើនជំរាបសួរបងបងឈ្មោះអីដែរបង ខ្ញុំឈ្មោះពេជ្រមក បងខ្ញុំសុំសួរបងតិចណាបងកម្រងជាអ្នកឲ្យអាំងប៉ាវគេឬមួយក៏អ្នកទទួលអាំងប៉ាវគេ អូភាគច្រើនខ្ញុំអ្នកឲ្យបងដោយសារតែឥឡូវមានពន្ធអីកាលមុនអត់ពន្ធទេអីគេឲ្យ ពីមុនយើងអ្នកទទួល ហ្នឹងហើយមុនយើងអ្នកទទួលតែឥឡូវយើងមានប្រពន្ធយើងទៅឲ្យគេវិញហើយ ចោចូលឆ្នាំចិនខាងបងបាយមានកម្រងទៅណាហើយ ដំបូងថាមាន plan ទៅតែឥឡូវអត់ទៅវិញដោយសារពន្ធទម្ងន់ អបអរសាទរបងផងអូយអញ្ចឹងយើងមានសំណួរថ្មីទៀតអឺឥឡូវចេះបងស្រីគាត់សម្រាប់បែងបើសិនឧទាហរណ៍ណាបើសិនបែងដាក់ឈ្មោះចិនបែងដាក់ឈ្មោះអី អូយសំណួរថ្មីមកចំដាក់អីគេមកខ្ញុំខ្ញុំអត់សូវចេះចិនទេមកអត់ទេដាក់មកអីឥឡូវឲ្យបងឲ្យជួយជ្រុះមើលឲ្យដាក់អីសម គាត់ស្រីឯងប្រុសបង ស្អី សៀវសៀវជីងសៀវសៀវម៉ៃសៀវឡុងនីហ្មងស្អាត អីអានោះអែមពេកឯងទួយកុន អូខេងាគ្នាថ្ងៃនេះបានជួបបងប្រុសដោយសារអត់សូវបានជួបគាត់ដែរទេគាត់រវល់ហើយថ្ងៃនេះគាត់មានលក់ណែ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 គាត់មានលក់បុកល្ហុងមានអីហ្នឹងហើយគាត់មានបុកមើលបាយមានលក់អីគេខ្លះបង មានដូចជាភ្លាសាម៉ុនជក់ត្រចៀកជ្រូកជក់ជើងមាន់អីណា អូខេបងអរគុណច្រើនអញ្ចឹងជូនពរបងសុខភាពល្អសំណាងល្អជូនពរបងស្រីគាត់សម្រាប់ខាងមុខនេះគាត់សុខភាពល្អណាស់បងបាយបាយបាយអរគ្នាស្ដីបងបាយឈ្មោះអីបង ខ្ញុំឈ្មោះពិសិដ្ឋឈ្មោះហាក្រៅឈ្មោះឈុន ខ្ញុំសួរបងតិចតាតមួយចូលឆ្នាំចិនហ្នឹងណាបងអ្នកឲ្យអាំងប៉ាវគេក៏អ្នកទទួលអាំងប៉ាវពីគេវិញ និយាយទៅវា50 50យើងឲ្យក្មេងតែយើងយកមនុស្សចាស់ ខ្ញុំក្មេងដែរឲ្យយ៉ាងម៉េច អត់ទេក្មេងមុខចាស់យើង ជិះឌៀលចុះបើបងឲ្យបានអាំងប៉ាវ100,000រៀលបើយកធ្វើគេមុនគេ បើបានអាំងប៉ាវ100,000រៀលខ្ញុំយកមកចាក់សាំងមកពេញហើយទៅបោះតង់នៅខេត្ត ចុះបើមានប្រងទៅណា ខ្ញុំកំឡុងទៅកពតទៅបោះតង់នៅចកាបោះតាខ្ញុំផ្ទាល់ហ្មងដោយសារនៅនោះវាជាប់ដៃព្រែកអញ្ចឹងយើងវាងាយស្រួលថាយើងមានទឹកអ្នកស្ទូចត្រី ដូចចង់ស្គាល់ដល់នេះអាកន្លែងហ្នឹងប្រែកយើងស្ទូចត្រីបានហ៎ ស្ទូចបានស្ទូចបានស្ទូចបានទាំងត្រីស្ទូចបានទាំងមាន់ បើតាខ្ញុំចាំដល់ខ្ញុំស្ទូចបានមាន់ម្ដងអរគុណអ្នក ការចូលរួមហើយសង្ឃឹមយើងជួបគ្នានៅឱកាសក្រោយហើយជូនពរបង trip ថ្ងៃចូលឆ្នាំចិននេះឲ្យសុខសប្បាយជំរាបសួរបងបាទបងបងឈ្មោះអីដែរបង ខ្ញុំឈ្មោះវ៉ាន់ អូបងវ៉ាន់ OK បងនិយាយទៅខ្ញុំឮថាបងដូចជាសមាជិកថ្មីរបស់យើងបងជិះ shotgun 650ទេ តាមពិតខ្ញុំយូរហើយប៉ុន្តែខ្ញុំ interceptor ពីមុនបាទប៉ុន្តែខ្ញុំផ្លាស់ប្ដូរមួយរយៈមកខ្ញុំប្រើ shotgun វិញ ភ្ញៀវចាស់ខ្ញុំអត់ដឹងអុយខ្ញុំសុំទៅបងអើយថ្ងៃចូលឆ្នាំចិនខាងមុខហ្នឹងណាតើបងជាអ្នកទទួលអាំងបាវគេឬមួយក៏ជាអ្នកឲ្យអាំងបាវគេវិញ ទាំងពីរបានក៏បានឲ្យវិញក៏ឲ្យ តែខុសខុសពីខ្ញុំដាច់និយាយទៅខ្ញុំសួរគេហើយហើយមានមនុស្សតែ2 3នាក់អីដែលដូចខ្ញុំគឺខ្ញុំទទួលសុទ្ធចុះឧទាហរណ៍ថាបើសិនជាបងបានអាំងប៉ាវ100,000រៀលបងយកធ្វើគេមុនគេ អូ100,000ច្រើនណាធ្វើអីច្រើនបានច្រើនណាស់ណា បាទ100,000 អូ រៀល ចាក់សាំងតូសិនហើយបានទៅកាហ្វេអីឬក៏ភីហ្សាអីឥឡូវគេល្បីម៉ាឆាទៅអត់អូម៉ាឆា OK OK បងអរគុណច្រើនបងអរគុណបងជូនពរបងសុខភាពល្អនិងល្អជួបបងឱកាសក្រោយបងឯងនេះបងសុខសប្បាយបងខ្ញុំចង់សួរបងនិយាយនៅថ្ងៃចូលឆ្នាំចិនមុខហ្នឹងបងជាអ្នកទទួលអាំងប៉ាវឬមួយក៏ជាអ្នកឲ្យអាំងប៉ាវ ភាគរយគឺអ្នកឲ្យអង្គប៉ៅច្រើនជាង អូវារយឲ្យឲ្យឲ្យអាំងប៉ាវដែរមកគាត់ បងប្អូនក្មួយប្អូនតិចតួច តែខុសពីខ្ញុំខ្ញុំទទួលសុទ្ធឡើយខ្ញុំអីចាខ្ញុំខ្ញុំទទួលសុទ្ធ OK ចុះឧទាហរណ៍បើសិនជាបងឯងត្រូវបានគេឲ្យអាំងប៉ាវវិញបងឯងបាន100,000រៀលបងយកធ្វើគេមុនគេ បើសិនជាឲ្យអាំងបើ100,000រៀលបើសិនជាចូលឆ្នាំចិនយើងជួបជុំគ្នាទៅតិចតួចមានតែប៉ុណ្្នឹងព្រោះលុយតិចពេកធ្វើអីចេញឬក៏100,000រៀលអាចបើសិនជាថ្ងៃហ្នឹងបរិយាកាសល្អចាក់សាំងជិះម៉ូតូ Yes ចាក់សាំងជិះម៉ូតូទៅផឹកកាហ្វេនៅកន្លែងណាវល់ងាកអញ្ចឹងណា 100,000រៀលបើគិតពី25ដុល្លារជាមួយម៉ូតូ Rian VG បានឆ្ងាយ ហ្នឹងហើយ អរគុណច្រើនបងអរគុណសម្រាប់ការចូលរួមជំរាបសួរបងយើងដូចជាស្គាល់គ្នាដូចយូរដែរណាបងណាចอยកន្លែងមួយគ្នារៀងច្រើនដែរ បានពីរបីដងដែរនៅក្នុងក្រុងហើយទៅខេត្ត ថ្ងៃចូលឆ្នាំចិនខាងមុខហ្នឹងណាបែងអ្នកទទួលអាំងប៉ាវគេក៏អ្នកឲ្យអាំងប៉ាវគេ ឲ្យផងទទួលផង ឲ្យផងទទួលផងឧទាហរណ៍បងថ្ងៃបានអាំងប៉ាវ100,000រៀលបើយកធ្វើគេ តែដឹងតែនេះ 25ដុល្លារ ធ្វើម្ល៉េះវាអាចមកកេះកម្លាំង អូយគីបស៊ីនចុះបើមានកម្រងទៅណាចុះចូលឆ្នាំចិនហ្នឹង គេច្រើនជិះដើរលេងក្នុងក្រុងហើយទៅកាហ្វេតិចតួច អរគុណបងជួបគ្នាជើងក្រោយជូនពរបងសុខភាពល្អណាស់ល្អអរគុណបងបងជាស្័យបងឈ្មោះអីដែរបង ខ្ញុំឈ្មោះខុនសូសៀងបង នៅក្នុងឱកាសចូលឆ្នាំចិនខាងមុខហ្នឹងតើបងជាអ្នកឲ្យអាំងប៉ាវគេឬមួយក៏ជាអ្នកទទួលអាំងប៉ាវគេ ខ្ញុំជាអ្នកទទួលវិញ ចូលចូលឆ្នាំចិនហ្នឹងបងមានកម្រងជើងទៅណាដែរ ខ្ញុំប្រហែលជាអាចនឹងចោះខេត្តចិត្តចិត្តបងដូចជាកែបកពតអីហ្នឹង ឧទាហរណ៍បកទៅវិញបើសិនជាបងបានលុយអាំងប៉ាវ100,000រៀលឧទាហរណ៍ណាបាន100,000រៀលបងយកធ្វើគេមុនគេ ចាក់សាំងម៉ូតូចោះ trip ហ្មង ហើយបានបាន100,000ចាក់សាំងម៉ូតូជិះម៉ូតូមានម៉ូតូបានលុយចាក់ទៅធ្វើអីវាចាក់សាំងទេ OK បែងចេះលេខបៀន អត់ចេះហ្មងតាំងពីតូចមក អត់ចេះហ្មង អត់ចេះហ្មង ចូលឧទាហរណ៍ថាបើសិនបែងបានលុយ100,000ហ្នឹងបែងចាក់សាំងវាអត់អស់ឲ្យបងមែនអត់មកពេញបែងចង់ចូលវិនិយោគមួយខ្ញុំអត់ វាញយរបៀបម៉េចហ៎បង បងមានធនធានខ្ញុំមានចំណេះដឹង អូមានន័យថាបងអ្នកលេងខ្ញុំអ្នកចេញលុយ OK ជូនពរបងឆ្នាំថ្មីសុខភាពល្អសំណាងល្អហើយសង្ឃឹមថាបងនឹង travel ជាមួយនឹងម៉ូតូ Hunter របស់យើងដោយសុខសប្បាយណាបងអរគុណច្រើនជួបគ្នាឱកាសច្រើនបង bye bye.